ឥឡូវនេះគឺកំឲ្យខាតកាលវេលាយូរដោយលោកម្ចាស់ព្រះមហាថេរបានលើកឡើងនៅក្នុងធម៌របស់បណ្ឌិតហើយធម៌របស់បណ្ឌិតគឺព្រះមហាថេរបានសម្ដែងអស់ពីនៃមេតិកាធម៌ទៅហើយគឺអត្តសុទ្ធិនិងបរសុទ្ធិចឹងត្រូវនៅសល់2ទៀតកតញ្ញូនិងសង្កហៈការសង្គ្រោះជាការពិតណាស់ព្រះមហាថេរនិងពុទ្ធបរិស័ទទាំងអស់បណ្ឌិតសពថ្ងៃនរណាក៏គេចង់បានពាក្យថាបណ្ឌិតដែររហូតដល់តែបណ្ឌិតសញ្ញាបត្រប្រឹងរៀនសូត្រចេញតាំងពីថ្នាក់មត្តេយ្យថ្នាក់បឋមអនុវិទ្យាល័យរហូតបរិញ្ញាបត្រចប់បរិញ្ញាបត្រចូល Master រហូតចូលថ្នាក់បណ្ឌិតតម្រូវនឹងតស៊ូបានបណ្ឌិតមួយមួយមិនមែនងាយទេនឹងសម្រាប់បច្ចុប្បន្នណាញាតិញោមតែដែលឡៃក្នុងពុទ្ធសាសនាគឺមិនបានយកសញ្ញាបត្រនឹងឈ្មោះថាបណ្ឌិតទេពាក្យថាបណ្ឌិតគឺសំដៅលើអស់លោកអ្នកដែលជាសប្បុរសណាដែលមានកាយវាចានិងចិត្តនឹងស្អាតនឹងឈ្មោះថាបណ្ឌិតតែញាតិញោមបុគ្គលណាមួយស្គាល់ហេតុផលស្គាល់អក្រក់ស្គាល់ល្អស្គាល់សស្គាល់ខ្មៅស្គាល់ហេតុគួរនិងហេតុមិនគួរឈ្មោះថាបណ្ឌិតអញ្ចឹងពុទ្ធសាសនាស្រួលហ่ะបណ្ឌិតនឹងអញ្ចឹងឯងខ្ញុំហ่ะញោមឬអត់អញ្ចឹងបណ្ឌិតនឹងអត់ចាំបាច់ទៅរៀនដល់ថ្នាក់ចប់ Master ចូលបណ្ឌិតចប់បណ្ឌិតបានសញ្ញាបត្របណ្ឌិតនឹងហៅថាបណ្ឌិតនោះព្រះអង្គអត់ទាន់សរសើរទេព្រោះដែលយើងត្រូវប្រើពាក្យថាបណ្ឌិតនោះគឺធ្ងន់ណាស់ញោមហើយបើក្នុងន័យធម៌របស់ព្រះសម្មាសម្ពុទ្ធបុគ្គលនោះគឺជាអ្នកយល់ហេតុច្បាស់ទាំងហេតុគួរហេតុមិនគួរហេតុល្អនិងហេតុអាក្រក់អញ្ចឹងញោមណាអត់ចេះអសរញោមណាដែលមិនដែលចេះកខញោមមានកាយវាចាចិត្តស្អាតប្រព្រឹត្តទៅក្នុងធម៌បណ្ឌិតដែរញោមហើយចង់ឲ្យជាក់ច្បាស់តើខ្លួនឯងបណ្ឌិតឬមិនបណ្ឌិតព្រះអង្គសម្ដែងធម៌របស់បណ្ឌិតដោយព្រះមហាថេរលើកឡើងអញ្ចឹងគឺអត្តសុទ្ធិធ្វើខ្លួនឲ្យស្អាតបរសុទ្ធិញាំងអ្នកដតីឲ្យស្អាតកតញ្ញូនេះក្នុងន័យទី3មហាថេរសួរដល់កតញ្ញូគាត់ណែចេះកតញ្ញូមួយក៏បណ្ឌិតដែរញោមអីលឺអត់ស្ដាប់ធម៌មុខជូជូយ៉ាងធ្វើម៉េចមានហងសុយបើចិត្តកងស្រីវាឆាយហើយណាតើចឹងយើងនេះបើសិនជាយើងដើរតួប្រព្រឹត្តក្នុងធម៌ហ្នឹងបណ្ឌិតចឹងបានចាស់ពីដើមលោកអ្នកបួសដែលលោកសັດពីប្រសងទៅគេមិនហៅអន្តិតទេគឺគេហៅលោកបណ្ឌិតហេតុអីបានហៅលោកបណ្ឌិតបើលោកអត់បានសិក្សាដល់បណ្ឌិតមកអំពីលោកស្គាល់ហេតុផលគុណទោសអាក្រក់ល្អសោះខ្មៅតើឥឡូវប្រែអស់ទៅហៅអន្តិតទៅព្រោះច្រើនទៅវិញលើសដើមខ្លះញោមអញ្ចឹងគេហៅអន្តិតទៅវាអន់មែនតើ
អញ្ចឹងក្នុងន័យពាក្យបណ្ឌិតត្រង់ន័យធម៌ទី3កតញ្ញូគ្រប់បណ្ឌិតព្រះដ៏មានពភៈជាអង្គម្ចាស់ជាអគ្គមហាបណ្ឌិតញាតិញោមប្រពន្ធយើងញោមជាអគ្គមហាបណ្ឌិតព្រះអង្គគឺសម្បូរទៅដោយធម៌កតញ្ញូកតវេទីចាស់ហេតុអីចាំបាច់ត្រូវមានកតញ្ញូកតវេទីទើបឈ្មោះថាជាបណ្ឌិតសំខាន់ណាស់រឿងអ្នកធ្វើគុណតបត្រូវធ្វើតបគេវិញញោមណាក៏ដោយញោមប្រុសក៏ដោយញោមស្រីក៏ដោយញោមចាស់ញោមក្មេងក្មេងទាំងអស់ញោមណាដឹងកូនគេញោមសាបណ្ឌិតតែណាញោមចង់បានបណ្ឌិតទេហ្នឹងហើយកុំល្មើសកូនគេឲ្យតែដឹងកូនគេទៅបណ្ឌិតតែញោមប៉ិននៅក្នុងនេះនៃការដឹងគុណដែលឲ្យទៅអ្នកណាឲ្យបាយម្ដុំក៏ដោយមិនបានឲ្យអីទេតែប្រាប់ផ្លូវល្អដូចជាការទេសនាឲ្យញោមស្ដាប់អញ្ចឹងបង្ហាញផ្លូវញោមទៅរកទីសុខក៏អ្នកនោះមានគុណលើញោមដែរមែនអាត្មាលើកគុណបំណាច់អីទេទេសឲ្យញោមស្ដាប់រាល់ថ្ងៃហ្នឹងក៏មានគុណដែរណាញោមហើយបើញោមមិនដឹងគុណក៏អត់ស្រឡះទៅប៉ុន្តែអ្នកដែលប្រាប់ផ្លូវអ្នកដែលពោលធម៌បង្ហាញផ្លូវអ្នកនោះគឺជាអ្នកប្រាប់ព្រះនិព្វានឲ្យដល់ញោមអ្នកនោះក៏ជាអ្នកមានគុណយើងមិនចាំបាច់និយាយមេដាបិតាគ្រូឧបជាយាចារព្រះមហាក្សត្រឬព្រះសម្មាសម្ពុទ្ធទេនរណាបានឲ្យអីយើងខ្លះអាវខោសម្លៀកបំពាក់នំណែកចេកអំពៅចំណីត្រីសាច់ឲ្យដល់យើងសំបីបន្តិចក៏ដោយយើងក៏ជាអ្នកចម្ពាក់គុណគេហើយយើងមានការតបគុណដឹងនៅឧបការៈរបស់គេក៏ឈ្មោះថាជាបណ្ឌិតដែរបើអ្នកនោះមានសញ្ញាបត្របណ្ឌិតតែអ្នកនោះកាយក៏អាក្រក់វាចាក៏អាក្រក់ចិត្តក៏អាក្រក់នោះបណ្ឌិតតែសញ្ញាបត្រទេតែបើអ្នកនោះគ្មានសញ្ញាបត្រប៉ុន្តែកាយស្អាតវាចាស្អាតចិត្តស្អាតអ្នកនោះគឺជាបណ្ឌិតពិតប្រាកដឃើញទេញាតិញោមណែស្រួលចង់ឲ្យគេហៅយាយបណ្ឌិតតើធ្វើតាមផលហ្នឹងកតញ្ញូកតវេទីកតញ្ញូកតវេទីគឺមាន2វគ្គ2បទកតញ្ញូមួយបទកតវេទីមួយបទបើមានតែកតញ្ញូក៏យ៉ាប់ទៀតព្រោះកតញ្ញូប្រែមកថាដឹងញោមស្គាល់ដឹងហ៎ញោមស្គាល់ដឹងហ៎អាម៉េចគេហៅដឹងដឹងអីបាទដឹងហ្នឹងមិនគេហៅដឹងដឹងអីចង់កតវេទីគេប្រែមកថាតបមិនអញ្ចឹងឯងញោមឯងធម្មតាញោមប្រកាសជាស្គាល់ហើយដឹងស្គាល់ផ្លែដឹងទេចុះចាំមិនថាអត់ដឹងដឹងបើមានតែផ្លែដឹងប្រើកើទេញោមអញ្ចឹងវាទៀមទីឲ្យដឹងនោះវាមានដងទៅបានប្រើកើមានកតញ្ញូអត់កតវេទីអត់ល្អទេបាត់កើទេបើមានកតញ្ញូត្រូវតែមានកតវេទីហេតុអីកតញ្ញូគឺជាដឹងកតវេទីគឺជាដងអញ្ចឹងបើដងហើយដឹងនឹងនៅជាប់គ្នាប្រើកើកើ
តែម្ដងនៅដោយដងដឹងនៅដោយដឹងប្រើកើទេណាញោមណោះណាញោមអង្គស្នួលណោះចឹងដល់តែដឹងឲ្យដងនៅជាមួយគ្នាទៅបានប្រើកើយ៉ាងណាមិញបើមានតែកតញ្ញូមិនខ្វះទេអ្នកដឹងអស់ញោមដើរអួតគេពេញភូមិណោះម៉ែខ្ញុំមានគុណណាស់ឪខ្ញុំមានគុណណាស់គាត់ចិញ្ចឹមខ្ញុំគាត់បីបាច់រសាខ្ញុំគាត់ឲ្យខ្ញុំគាត់ពេខ្ញុំគាត់នេះគាត់ធ្វើនេះគាត់ធ្វើនោះដាក់ខ្ញុំថាដឹងអញ្ចឹងប៉ុន្តែមិនដែលឲ្យលុយចាយផងខ្វាយអ្នកដឹងមកកណោណាញោមណោះដូចដាក់អ្នកដឹងពុទ្ធសាសនាអញ្ចឹងអូធរដឹងសោតអីធរនេះក៏ចេះសោតធរនោះក៏ចេះសោតដឹងមកចប់ប៉ុន្តែរួចយកពីសោតទៅដកមេធ្វើបងើយណាញោមណោះតែដឹងស្រុកណាទេថាចោលទេខ្វាយអ្នកដឹងមកកណោចឹងមេតាបៃតាហ្នឹងបើមានតែកតញ្ញូដាក់គាត់ក៏មិនប្រសើរដែរទន្ទឹមតែដឹងគឺធ្វើតបណែកតវេទីគឺធ្វើតបធ្វើតបនៅអ្វីនៅបំណាច់នៃសក្តីល្អរបស់គាត់ដោយអិសរាធិបតីសម័យទៀនប្រធានបនទោះបីស្លាប់បាត់បង់ជីវិតក្តីលោកអ្នកមានគុណតាមបំពេញតាមធ្វើតាមឧទ្ទិសជូនចំពោះអ្នកស្លាប់តាមតបតាមបំពេញខ្លាចអ្នកស្លាប់ទៅខ្វះហ្នឹងអញ្ចឹងឯងបានតាមបំពេញព្រោះយើងវាមិនទៀងតែអ្នកស្លាប់ទៅមានទេអ្នកស្លាប់អាចខ្វះអាចខ្វះជ័យវរៈអាចខ្វះបណ្ឌបានអាចខ្វះសេនាសនៈអាចខ្វះគិលានភេសជ្ជៈអញ្ចឹងក្រៃលោកគាត់ខ្វះទៅបានធ្វើកតវេទីហ្នឹងតបឲ្យគាត់ទាំងគាត់នៅរស់រហូតដល់គាត់ស្លាប់ទៅវិញបុគ្គលណាមួយចង់ខ្លាយខ្លួនឯងជាបណ្ឌិតបើបោះបង់តែកតញ្ញូកតញ្ញូកតវេទីចោលហើយមិនមែនឈ្មោះថាបណ្ឌិតទេសូមញាតិញោមទាំងអស់ជ្រាបឲ្យច្បាស់ណាញោមណាព្រះសម្មាសម្ពុទ្ធព្រះអង្គអញ្ចឹងដែរបើព្រះអង្គបោះបង់នៅកតញ្ញូកតវេទីចោលព្រះអង្គក៏អត់បានត្រាស់ដឹងនៅធម៌ដែរញាតិញោមយើងមើលជាតិព្រះអង្គខ្លះព្រះអង្គកើតជាសត្វនេះសត្វនោះប៉ុន្តែព្រះអង្គនៅមានកតញ្ញូកតវេទីរហូតកើតជាដំរីក៏ព្រះអង្គដឹងគុណមេដាលោកកើតជាសត្វថ្មក៏ព្រះអង្គដឹងគុណមេដាលោកកើតក្នុងជាតិមួយនោះជាសវណ្ណសាមយើងធ្លាប់ដឹងរឿងណាមែនទេកើតជាសវណ្ណសាមព្រះអង្គដឹងគុណមេដាបិតាព្រះអង្គទាំងខ្វាក់ភ្នែកទាំងគូហ្នឹងយងគេគ្រប់គ្នាបានម៉ែឪខ្វាក់ភ្នែកអញ្ចឹងខ្ជិលបើខ្ជិលខ្ជិលបំរើពិបាកបំរើតែព្រះសវណ្ណសាមបានមាតាបិតាខ្វាក់ភ្នែកទាំងពីរសបាយចិត្តសបាយថាបំរើអស់ពីចិត្តខ្លួនឯងដឹកដៃងូតទឹកដាំម្ហូបអាហារចម្អិនម្ហូបអាហារធ្វើការសពគ្រប់បំរើលោកអ្នកមានគុណទាំងពីរកាលដែលលោកកើតជាសវណ្ណសាមហើយយើងមើលតួអង្គនៃអគ្គមហាបណ្ឌិតគឺព្រះសម្មាសម្ពុទ្ធហ្នឹងយើងគិតមើលញាតិញោមដែលបោះបង់កតញ្ញូកតវេទីចោលទេតែញោមដែលចោលទេអត់ទេរហូតដល់បានត្រាស់ដឹងជាពុទ្ធលើកឡើងនៅបារមីធម៌ទាំង30ហើយក៏ញាតិញោមចេះសូត្រគ្រប់គ្នាទានបារមីសីលបារមីនេកមៈបារមី
បញ្ញាបារមីវិរិយៈបារមីសច្ចខន្តីអធិដ្ឋានមេត្តាអបេខាបារមីហើយចាស់ញោមសូត្រសពដងហ្នឹងញោមអត់សូត្រទៅអត់មានឃើញកន្លែងខ្វះកតញ្ញូបារមីទេឆ្ងល់ហ្នឹងញាតញោមឆ្ងល់ក៏មាត់មិនឆ្ងល់ក៏មិនមាត់តែតែលោកឯងទេទេកើតស្ដាប់កើតទេលេចស្ដាប់លេចសូត្រខ្លប់សូត្រមិនក៏អត់មានកតញ្ញូបារមីញាតញោមញោមអើយលឺហ៎ឆ្ងល់ដែរចាតោះសួរឆ្ងល់ហើយបាទឆ្ងល់ហេតុអីបានបារមី30មានទានមានសិលមានន័យកម្មមានបញ្ញាមានវិរិយៈមានខន្តីមានសច្ចៈមានអធិដ្ឋានមានមេត្តាបេខាចុះមិនអត់កតញ្ញូបើព្រះអង្គបំពេញកតញ្ញូមកកណោមិនបានអត់មានញោមហើយអត់មានមានអីអត់មានដែរសួរគេលេងទេហ៎បើអត់សួរក៏អត់ទៅឥឡូវចាំមកស្ដាប់ទៅអញ្ចឹងចាំមកឆ្ងាញ់ទៅបានជាអត់មានកតញ្ញូបារមីហ៎ញោមព្រោះកតញ្ញូបារមីគឺជាថ្នាលសម្រាប់បណ្ដុះបារមី30ហ្នឹងឲ្យវាដុះឡើងបើអត់កតញ្ញូទេបារមី30ហ្នឹងអត់ដុះទេណែញាតញោមម៉ែព្រោះអត់ដុះតែល្មើសគុណមួយចាប់យើងមើលអាចារ្យតសតុបុត្ររបស់ប្របាទពឹងវិសាខ្វះតែកតញ្ញូកតវេទីមួយសម្រាប់បីដាចោលដើម្បីឡើងគ្រងរាជទីបំផុតការប្រព្រឹត្តបុណ្យពេលដែលខ្លួនឯងដឹងហើយធ្វើនោះធ្វើញាតញោមតែមិនអាចជួយបានដាច់កតញ្ញូកតវេទីមួយបាត់គឺល្មើសគុណបាត់មិនអាចជួយបានរហូតដល់រងទុកអវជ័យនៅដល់សពថ្ងៃហ្នឹងញោមចង់ទៅសួរសពទុកគាត់ទេហេបើចង់ចង់មានប៉ាសពតឲ្យទៅហ្នឹងរហូតដល់សពថ្ងៃហ្នឹងទេវទត្តក៏នៅសពថ្ងៃហ្នឹងឥឡូវយើងគិតមើលញាតញោមពិចារណាមើលបុណ្យមកកណោជួយម្បានដល់សារអីវាអត់កតញ្ញូកតវេទីចឹងសំខាន់ណាស់ដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងថាកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតានោះណាញោមគឺជាឫសគល់នៃកុសលធម៌គឺជាប្រធាននៃកុសលធម៌ទាំងពួងហើយគឺជាបណ្ឌិតមួយបណ្ឌិតតាល់តែជាអ្នកដឹងគុណមេត្តាបិតាដឹងគុណអ្នកដតីឯណានេះមួយក៏ដែរគឺជាអ្នកមានគុណតែបើអកតញ្ញូហើយមិនងាយទេដោយពាក្យរបស់សម្ដេចព្រះសង្ឃរាជជួនណាតលោកនិពន្ធអញ្ចឹងលោកថាអកតញ្ញូពំដឹងគុណគ្រូមេដាបិតានិងអ្នកមានគុណឯទៀតណាណាចិត្តវាហានខ្លះរោគរឿងចាប់ទោសទោះអ្នកមានគុណមានចិត្តជាបុណ្យអត់ឱនសន្តោសសង្គ្រោះវាឲ្យរួចចាក់ទុកទោសវានៅតែកោះរោគរឿងរាវទៀតទោះលើកផែនដីទាំងមូលឲ្យក្តីវានៅតែឆ្លៀតរោគរឿងរាវវិញដោយការជ្រៀតជ្រៀតនាំជនឯទៀតឲ្យចូលដៃផងនេះគឺជនពីលកំណត់រលរៀអាក្រក់កន្លត់ទោះប្រសੰពុទ្ធវិសុទ្ធអត្មកក៏មិនអាចចម្លងជននោះបានឡើយដោយទេវទត្តបងចម្លងបានទេញោមទេវទត្តបានដែរបានអត់អត់ទេហើយស្មាព្រះអង្គស្អប់ទេវទត្តអត់ស្អប់ទេមានតែអាណិតតែជួយមិនកើតមិនដឹងជួយយ៉ាងម៉េចអាចារ្យដសតុព្រះអង្គក៏មិនអាចជួយកើតមិនដឹងជួយយ៉ាងម៉េចដោយសារអកតញ្ញូចូលមកហើយអញ្ចឹងបើញោមណាចង់ខ្លាយជាបណ្ឌិតញោមកុំល្មើសគុណអ្នកដតីជ
ាពិសេសមេដាវិតាគ្រូឧបជាយាចាស់បុគ្គលនោះឯងឈ្មោះថាជាបណ្ឌិតពិតប្រាកដសូមអនុមោទនារៀបរាប់ចំណុចខ្លីប៉ុណ្ណេះលើខ្វះយ៉ាងណាសូមមហាថែជួយបំពេញបន្ថែមសូមនិមន្តជ្រាបណែទាំងសាធុប្រតិហើយញាតិញោមបិណ្ឌបរិស័ទស្រីប្រុសទាំងអស់ក៏ស្ដាប់ពីរោហើយចំពោះគុណចាស់បានសម្ដែងពីកតញ្ញូកតវិទីដែលជាធម៌របស់បណ្ឌិតការដឹងគុណមាតាបិតាដឹងហើយធ្វើតបដូចជាការចិញ្ចឹមមាតាបិតាជាអំពើល្អឬក៏ជាអំពើអាក្រក់ណាញ៉ាំដល់ដឹងហើយចិញ្ចឹមមាតាបិតាដោយបាយទឹកនំចំណីនិងបាយការរៀបចំផ្ទះសម្បែងដោយការជាបាច់ដៃជាបាច់ជើងនិងមាតាបិតាឈឺក៏យកទៅពេទ្យជាបាលដោយឆ្នាំកែរោគទាំងឡាយផ្សេងផ្សេងទៀតអំពើបែបហ្នឹងគឺជាអំពើល្អឬក៏ជាអំពើអាក្រក់ចាំញាតិញោមចង់បានជាមនុស្សល្អឬក៏ជាមនុស្សអាក្រក់តែជាមនុស្សល្អហើយចឹងមនុស្សយើងបើនិយាយទៅដោយធៀបពិតទាំងអស់គ្នាទាំងប្រុសទាំងស្រីហ្នឹងណាញាតិញោមនិយាយទៅដោយធៀបពិតនោះរូបរាងកាយហ្នឹងអត់មានល្អអីទេមែនទេញាតិញោមល្អតែពេលងូតទឹកទេល្អតែពេលលាបលូនទៅក្នុងគ្រឿងកោបាញ់ទឹកអប់អីល្អតែប៉ុណ្្នឹងទេទៀតសាផ្ងំនៅឲ្យបាន3ថ្ងៃក៏ងូតទឹកមើលល្អហ៎ញោមនឹងបើមិនចូលចិត្តកើតនៅហ្នឹងវាអត់ល្អទេតែមនុស្សដែលល្អទៀតដែលហៅថាមនុស្សដែលល្អមនុស្សដែលបរិសុទ្ធហ្នឹងគឺហៅទៅលើអំពើល្អមែនទេញាតិញោមនឹងចឹងហើយបើជាកូនតែកូននោះជាអកតញ្ញូមិនបានដឹងគុណហើយក៏មិនបានចិញ្ចឹមមាតាបិតាថ្ងៃណាតោះចិត្តជេរម៉ែអញ្ចឹងទៅថ្ងៃណាទើសចិត្តស្រីជេរឪអញ្ចឹងទៅអំពើបែបហ្នឹងទៀតជាអំពើដែលល្អឬក៏ជាអំពើអាក្រក់ណាជាអំពើអាក្រក់ហើយចង់បានអញ្ចឹងទេអត់ទេទៀតនឹងសត្វបាក់សាបាក់សីអីវាញាស់ចេញពីដើមពោជ្រៃណាដូចជាសត្វសកាកែវជាដើមចឹងទៅសត្វរលក់ចឹងទៅដែលវាធ្វើសម្បុកពងនៅដើមពោជ្រៃហើយដល់ពេលញាស់ចេញទៅក៏បរិភោគផ្លែពោផ្លែជ្រៃនឹងចិញ្ចឹមជីវិតអីចឹងដល់ពេលធំដោះស្លាបដោះអីហើយទៅវាជុះអាចវាជុះនោមហើយហើចោលដើមជ្រៃនឹងដោយឥតតម្លៃយើងជារឿងធម្មតាទេណាមិនដែលណាទៅស្ដីបន្ទោសថាសត្វសារិកាកែវនឹងវារស់នៅដើមជ្រៃនឹងហើយវាស៊ី
ផ្លែជ្រៃនឹងហើយដល់ពេលធំទៅនឹងវាជុះអាចជុះនោះហើយចោលដើមជ្រៃនឹងអត់នៅថែរក្សាដើមជ្រៃស្ដីបន្ទោសសារកាកែវនឹងយើងមិនដែលមានមែនទេអញ្ចឹងធម្មតារឿងសត្វស្លាប់ជាធម្មតានៃរឿងសត្វតិរិឆានតែមនុស្សយើងមិនមែនជាសត្វស្លាប់ទេមែនទេយើងយល់មនុស្សយើងមិនមែនជាតេរិឆានទេមនុស្សទៀតតែថាមនុស្សនឹងឯងគឺថាមានចិត្តល្អណាមានចិត្តល្អមានចិត្តខ្ពង់ខ្ពស់ដឹងនៅគុណដឹងនៅទោសដឹងល្អដឹងអាក្រក់គឺជាមនុស្សហើយទៅហៅថាមនុស្សពេញលក្ខណៈទៀតណាជាមនុស្សពេញលក្ខណៈកាលណាបើយើងមិនមានការដងគុណចំពោះបុគ្គលដែលធ្វើនៅសេចក្តីល្អហើយតបគុណនឹងមានការតបគុណដូចជាមេត្តាបិតានោះមិនឈ្មោះថាមនុស្សសោះឡើយទេតែមនុស្សតែជាកំណើតអីចឹងទៅតែការរស់នៅតែការប្រព្រឹត្តនឹងឯងវាស្មើគ្នានឹងសត្វសារិកាកែវដែលអាត្មាលើកឧទាហរណ៍បែបហ្នឹងហើយមនុស្សយើងទៀមទាកតញ្ញូណាយាយមបើមានគេជេរថាជេរយើងបើដូចទៅជាសត្វអីចឹងទៅណានៅបើដូចទៅជាសត្វហ្នឹងខឹងឥឡូវទៀតខឹងដាច់ក្បាលដាច់កន្ទុយឥឡូវអីមកជេរអញទៅជាសត្វអីណាទៅជាសត្វឆ្មាទៅជាសត្វមន់ទៅជាសណក់ទៅជាជ្រូកអីហ្នឹងខឹងគេទៀតដោយសារតែយើងមិនមែនមន់នេះណាយើងមិនមែនជ្រូកអីណាណាមកជេរយើងទៅបដូចជ្រូកទៅបដូចឆ្មាទៅបដូចនឹងសណក់អីហ្នឹងខឹងគេហ្នឹងតែដើម្បីថាកុំឲ្យគេជេរយើងវាតើយើងខ្លួនឯងនឹងឯងគឺបដិបត្តិធម៌តែគឺមាននៅកតញ្ញូកតវិទីនៅក្នុងខ្លួននេះអរណាស់កតញ្ញូកតវិទីដោយកណាគុណចាស់មនីបាឡាបានលើកឡើងបានមិញនឹងចឹងថាកតញ្ញូនេះឯងជាថ្នាលនៃការបណ្ដោះនៅបារមីទាំង30ទៀតប្រសិនបើមិនមានថ្នាលគឺកតញ្ញូកតវិទីនឹងទេបារមីទាំង30ដែលជាហេតុដើម្បីអភិសេកបុគ្គលធម្មតាឲ្យទៅជាពុទ្ធនោះអត់មានទេទៀតអញ្ចឹងគឺអាស្រ័យឲ្យទៅលើកតញ្ញូកតវិទីនេះបើជាមួយនឹងម៉ែយើងជាមួយនឹងឪយើងយើងធ្វើមិនបានហើយទៀតយើងធ្វើល្អជាមួយគាត់មិនកើតយើងឲ្យគាត់មិនបានយើងចិញ្ចឹមគាត់មិនកើតនោះតែយើងធ្វើទៀនតែយើងធ្វើបន់តែយើងធ្វើសេចក្តីល្អជាមួយនឹងអ្នកដទៃទៀតបានដូចម្តេចទៅទៀតនឹងបើម៉ែឪយើងជាព្រះរបស់យើងជាអ្នកបង្កើតយើងជាអ្នកផ្ដល់កំណើតយើងជាអ្នកមានគុណរលឹះលុបលើយើងយើងធ្វើមិនទៅបានផងហេធ្វើម៉េចនឹងយើងនឹងទៅធ្វើសេចក្តីល្អជាមួយនឹងអ្នកដទៃកើតណាយមណនឹងធ្វើវាអត់កើតពុសលធម៌ដតៃទៀតធ្វើវាអត់បានទៀតដោយសារតែម៉ែឪយើងនឹងយើងធ្វើមិនកើតនឹងធ្វើមិនបាននោះសូសូបន្តិចទៀតទៀតតែដែលលើកពីកតញ្ញូអមៃហ្នឹងកតញ្ញូកតញ្ញូនឹងតើតែធ្វើបន់ដូចគេធ្វើរោងអញ្ចឹងឬក៏យ៉ាងម៉េចទៀតកតញ្ញូនឹងត្រូវធ្វើយ៉ាងដូចម្តេចសម្រាប់កូនចៅដែលថា
ជាបណ្ឌិតជាអ្នកមាននៅកតញ្ញូកតវេទីនឹងឲ្យតែមានកតញ្ញូត្រូវតែធ្វើរោងហៅភ្ញៀវហៅអីមកនិមន្តព្រះសង្ឃមកតតែយ៉ាងនឹងឬក៏យ៉ាងម៉េចដែរទៀតដែលហៅថាកតញ្ញូនិងកតវេទីកណាសមរតនានិមន្តជាបន្តផន្តេមហាភិរិយបព្វពិតព្រះមហាថៃដ៏ចម្រើនកតញ្ញូកតវេទីមិនចាំបាច់អីតើធ្វើរោងធំដុំក៏ធ្វើបានដែរព្រោះរឿងការដឹងគុណមួយញាតិញោមដឹងគុណឲ្យតបគុណអត់ចាំបាច់មានរោងអត់ចាំបាច់មានសម្ភារៈក៏យើងធ្វើបានដែរចុះហេតុអ្វីដែលតម្រូវឲ្យអ្នកម្ចាស់ទានប្រធានបុណ្យធ្វើពេលខ្លះដឹងឲ្យលើកប្រកាសហៅថាប្រកាសនៈកតញ្ញូបាទដឹងហើយលើកប្រកាសប៉ុន្តែរឿងការតបគុណចំពោះមេដាបេដាមិនចាំបាច់មានលុយកាក់ធ្វើធំដុំក៏ធ្វើបានដែរស្រួលណាស់ញាតិញោមញាតិញោមអើយស្រួលណាស់អត់ចាំបាច់ពិបាកទេយើងតបទៅដោយរូបធម៌ក៏បានតបទៅដោយនាមធម៌ក៏បានធ្វើជាមួយគាត់អ្វីទៅហៅតែធ្វើជាលក្ខណៈរូបធម៌ដូចជាការសងគាត់អ្វីដែលយើងអាចមើលឃើញពេលដែលគាត់នៅមានអាយុរស់នៅសម្លៀកបំពាក់អីមើលឃើញទេញោមឃើញបាយអីមើលឃើញទេក្រែអីឃើញទេពូកទេលខ្នោះខ្នើយអីឃើញទេចោះលុយឃើញទេនឹងបាទនឹងឃើញជាងអីទៀតមែនទេញោមមិនមានបនមានអីទេប៉ុន្តែពីអ្នកប្តីប្រពន្ធមកប្រម៉ែនៅរស់បើឪនៅរស់តា50ដុល្លារតាមួយខែក៏តាបានដែរយាយណោះបើមិនបានដល់50ដុល្លារមួយខែឲ្យតា100,000មកបាទសុបាយចិត្តដែរដឹងគុណបាត់ទៅហើយមែនទេញាតិញោមបើមិនបានមានលក្ខណៈជារូបធម៌សម្រាប់តបស្នងសងគុណគាត់ទេកតញ្ញូក៏អាចបំពេញក្នុងថ្នាក់នាមធម៌គឺធ្វើសេចក្តីល្អដាក់គាត់ញាតិញោមម៉ែខ្លះឪខ្លះមិនមែនចង់បានតែលុយពីកូនទេណាម៉ែខ្លះឪខ្លះចង់ឲ្យកូននឹងល្អតែចង់ឲ្យកូនបានសុខម៉ែអបាត់ទៅហើយចង់ឲ្យតែកូនមានម៉ែអបាត់ទៅហើយចេញដំណើរទៅឆ្ងាយពីម្ដាយឆ្ងាយពីឪពុកមិនដឹងជាបានអីជួយរក្សាកូនជួយថែកូនមានតែអុជធូបឲ្យបន់ទៅជួយមែនទេញាតិញោមអូអុជធូបហ៎កូនទៅឆ្ងាយបាត់តាំងអុជធូបហ៎ចិត្តទៅម្ដល់គេនោះសុំឲ្យទេវតារក្សាលើលោកនេះទេវតានៅក្នុងផ្ទះទេវតានៅក្រៅផ្ទះនៅឯណានៅឯណីជួយរសារកូនប្រុសខ្ញុំកូនស្រីខ្ញុំឲ្យកូនបានសុខឲ្យកូនបានចម្រើនតាំងទៅឯតាំងមកវិញអើបើនៅផ្ទះទៅលក់អត់កើតអង្គណាឲ្យកូនខ្ញុំលក់ដែរតែកូនខ្ញុំវាចំណេញអូសុំមកចប់ទៅវត្តហ្នឹងមិនលក់បានឆាន់បាយហ្នឹងសុំអស់ហើយមកកណាត់ធូបបាយមកស្រាក់ទៅវត្តដាក់មិនទាន់ប្រកេនលោកលោកគង់ចាំណាអុជធូបហើយនៅញ័យនឹងកូនបានសុខឲ្យកូននេះមានឲ្យកូននោះមានឲ្យកូននេះមានឲ្យកូននោះមានរៀបរាប់ទាំងកូនចិត្តទាំងកូនឆ្ងាយទីបំផុតគឺចង់ឲ្យតែកូនបានសុខទេមែនទេញាតិញោម
ចឹងកូនឯងបានសពទៅម៉ែអទៅហើយមិនបាច់ចាំយកអីមកក៏ទៅបានកូនឯងកុំមកឆ្លុះគ្នាទៅកូនឯងកុំយកពួយពងវងតកូនម៉ែឪទៅជន់ប្លិចបាត់ផុកទៅកូនឯងជួយស្ទួយពួយពងវងតកូនម៉ែឪទៅសុបាយគ្មានអីមកកណនីទេឬបើសិនជាម៉ែមិនទាន់មានសទ្ធាកូននឹងឯងញ៉ាំងមេដាបេដាមានសទ្ធាទៅបើកូនជាអតិជាតបុត្រនោះដែលពិសេសផុតស្គាល់សិលទាននាំម៉ែឪទៅនៅពីនឈានទៅរកកន្លែងសុខដែលចេះលឹះគេដរាបប្រែតអំជឿបនបាបប្រែតនៅរក់មិនលមោកត្រលិមុខភ័យក្នុងពួកវណ្ណសង្សារនោះតែកូនល្អថ្នាក់ហ្នឹងកូននាំម៉ែឪឲ្យចេះសំសិលមិនមែនកូនព្រិចមកម៉ែមើលកូនទៅខ្ញុំម៉ែកុំទៅវត្តម៉ែចាំផ្ទះខ្ញុំម៉ែកុំទៅបន់ម៉ែនៅផ្ទះខ្ញុំម៉ែបាច់ទៅណាអោបជាប់ដល់ម៉ែងាត់យកខ្មោចម៉ែយកទៅវត្តទៅណែកាលដែលនៅរស់មិនខំរក្សាមិនខំមើលខំថែតើស្លាប់រុញម៉ែឪឲ្យទៅនៅវត្តគិតទៅដោយអកតិណាខ្ញុំណោះខ្ញុំនិយាយហើយគិតទៅដោយអកតិកាលនៅរស់ស្រឡាញ់អើយស្រឡាញ់ថ្នមម៉ែអើយថ្នមឲ្យមើលកូនឲ្យជួយមើលចៅជួយមើលស្រែជួយមើលចំការជួយមើលមាន់ជួយមើលទាជួយមកចប់បាត់ម៉ែបានទេនឹកម៉ែទៅបន់ទៅទៀនអីមិនសូវនឹកម៉ែទេខ្ញុំទៅដល់បន់ទៀននេះគេសួរមិនប្រញាប់ទៅវិញហីប្រញាប់ម៉ាស់យប់ទៅអត់មានអាណាធ្វើបាយដូចជ្រូកស៊ីទេអត់ទេហើយម៉ែនៅទៀនមិនគិតនឹកឃើញម៉ែនឹកឃើញជ្រូកមុនម៉ែខ្ញុំមើលខ្ញុំហើយពេលខ្លះគេអត់សូវខ្វល់យើងទេតែបើបាត់ម៉ែរោម៉ែហេតុអីបានរោអត់ណាមើលកូនបាត់ម៉ែបាត់ឪរោម៉ែរោឪហេតុអីបានរោអត់ណាជួយមើលជ្រូកឲ្យជួយមើលមាន់ឲ្យជួយមើលទីឲ្យតោះម៉ែស្លាប់បាត់ពីព្រោះម៉ែទៀតទេឆ្អឹងម៉ែនៅលើផ្ទះឡើងទៅសិតអាដើមទ្រូងនេះបុកសាយះទ្រូងហ្នឹងខ្ញុំភ័យផងអីផងពេលខ្លះទៅសំមាអាកដោនោះវាដេញគ្នាផងនោះវាខ្លាចលឹះដើមពេលហ្នឹងមិនសូវខ្វល់ម៉ែទេតែបើកូនតែចេះល្អប្រសើរនាំគាត់ឲ្យសំសិលបើកពេលវេលាគាត់មួយខែមានតែ4សិលឯណាខ្ញុំម៉ែបើកឲ្យគាត់ទៅកូនទាំងឡាយព្រោះគាត់ចាំយើងវាឆ្អែតទៅហើយធ្លាប់ប្របាក់ធ្លាប់វេទនាដោយសារតែកូនហ្នឹងវាឆ្អែតទៅហើយធ្លាប់ធ្វើខ្ញុំគេធ្វើកាជះគេដាច់ថ្លៃស៊ីឈ្នួលគេកាត់គេកាត់ខ្មាស់ដោយសារកូនវាឆ្អែតទៅហើយចាស់រឿងអីដល់ម៉ែចាស់ឪចាស់ទៅហើយបើកពេលគាត់ទៅរកសិលទានផងគាត់ដើរទៅមុខទៀតមែនកូនណាទៅតាមទៀតកូនវាជូនទៅត្រឹមមែនត្រឹមកន្លែងដុតទេមិនអញ្ចឹងទេញោមម៉ែរួចតែពីមែនរួចពីកន្លែងដុតកូនណាទៅងាប់តាមម៉ែដេកចាំណាញោមណាអញ្ចឹងកូនណាដឹកនាំគាត់បើកពេលវេលាគាត់ឲ្យគាត់នឹងមានសិលផងយាយយាយអញ្ចឹងដែរណាយាយតាតាអីអញ្ចឹងដែរបើយើងគួរស្រឡាញ់ស្រឡាញ់សិនទៅតែកុំភ្លេចស្រឡាញ់សិលផងណាញោមស្រឡាញ់ទានផងស្រឡាញ់ធម៌ទេសនាផងព្រោះឯរឿងដែលចាស់ទៅហើយនេះឲ្យកូនជួបកូនជួយមិនបានទេញោមទៅហើយតែទៅទៅគ្មានណាជួយបានទេតាល់តែខ្លួនឯងជាទីពឹងខ្លួនតាមក្បួនតម្រាព្រះពុទ្ធចែងថាជីវិតមិនទៀងកុំអាងនៅក្មេងវង្វេងនឹងរៀងមិនឆិតមិនឈៀងព្រៀងរកទោសគេកុំហោះខ្លួនឯងជាក់ស្ដែងមិនស្ដីទោសអ្នកដតេរំពេធំធ្វេ
ដំរីមួយស្លាប់បាំងនឹងជាងអេចិត្តដែលរទេគួរពិចារណាញាតិញោមអើយស្ដាប់បានទេប៉ុណ្ណឹងកូនល្អអញ្ចឹងបើពេលគាត់ធ្វើបុណ្យហើយបើកូនល្អជាងនឹងទៀតអូនាំមកធ្វើបុណ្យហើយជួយទាំងបាយជួយទាំងទឹកជួយទាំងលុយទាំងកាក់ជួយសពគ្រប់ម៉ែឯងធ្វើឯណាធ្វើចោះកូនអត់បានទៅធ្វើទេកូនអាឡៃរវល់នេះរវល់នោះតែកូនជូនម្ដាយកូនជូនឪពុកដើម្បីឲ្យទៅរកបុណ្យទៅរកកុសលបានហើយខ្ញុំនេះសុំតែចំណែកបុណ្យដែលខ្ញុំដឹងគុណមាតាបិតាប៉ុណ្ណោះមិនបាច់ចាំជួលមេក្រូមិនបាច់ចាំជួលរោងដល់ថ្នាក់នឹងក៏ធ្វើបានដែររឿងកត្តញ្ញូកតវេទីដែលហើយទៅបក្រមែនទែនណាញោមមកដល់ថ្វាយអង្គមគាត់គក់ស្បែកគាត់មើលអាវមើលខោមើលកន្ទេលមើលមុងភួយបោកឲ្យតែស្អាតទៅបើរវល់បោកហើយសោះគ្រប់ទៅផ្ទះយើងវិញទៅក៏ទៅកត្តញ្ញូដែរមែនទេញោមកូនដែលគួរតបគុណអញ្ចឹងមហាថែដល់ចម្រើនរឿងកតញ្ញូកតវេទីនេះមិនធ្វើរោងក៏បានធ្វើរោងក៏បានអត់ទាស់មានប្រមាណធ្វើបានប៉ុណ្ណឹងមានរូបធរមានបច្ច័យ4ក៏ធ្វើបានអត់មានអីសោះក៏ធ្វើបានដែរមហាថែសូមនិមន្តជ្រាបសាធុមហាថែជ្រាបហើយទៅនៅទៅញាតិញោមមិនដឹងឲ្យជ្រាបឯណឹងណោះជ្រាបឯណាញោមជ្រាបហើយអញ្ចឹងកតញ្ញូនឹងដែលយើងធ្វើរោងត្រង់តែជានិមិត្តរូបមួយនឹងដើម្បីជាការសរបញ្ជាក់ថាយើងជាកូនទាំងអស់គ្នានឹងលើកឡើងនៅគុណមាតាបិតានឹងឯងមកជាអារម្មណ៍សម្បីតែលោកឪពុកដែលគាត់បានធ្វើការកិរិយាលះលោកនេះទៅកម្មរៈលោកខាងមុខគម្រប់គូ3ឆ្នាំដោយពេលនឹងក៏ដែរក៏ឈ្មោះថាកតញ្ញូកតវេទីផងដែរព្រោះតែការនឹកឃើញគុណគឺសេចក្តីល្អរបស់លោកឪពុកដែលគាត់រស់រានមានជីវិតចិញ្ចឹមបីបាច់ថែរក្សាផ្ដល់នៅសេចក្តីសុខកម្លាំងកាយកម្លាំងចិត្តយ៉ាងណាយ៉ាងណារលឹកឃើញនៅសេចក្តីល្អទាំងអស់នេះបានជាយើងបង្កើតឡើងទៅជាបុណ្យទៀតទៅជាពិធីទៀតការធ្វើរោងនឹងទៅជាពិធីទៅជាប្រូក្រាមបកប្រកាសអញ្ជើញភ្ញៀវកិត្តិយសនឹងឯងចូលរួមនៅក្នុងពិធីបុណ្យដូច្នេះអនុថែបានឆ្លើយហើយថាកតញ្ញូមិនមែនធ្វើរោងទេធ្វើរោងនឹងឯងក្រំតែជានិមិត្តរូបតែប៉ុណ្ណោះតែភាពនៃកតញ្ញូកតវេទីនឹងត្រូវមានរាល់ថ្ងៃទៀតនឹងដូចយើងវិសាបាយអញ្ចឹងកតញ្ញូនឹងឲ្យត្រូវមាននៅក្នុងចិត្តរាល់ថ្ងៃដូចយើងវិសាបាយអញ្ចឹងញាតិញោមវិសាបាយមួយថ្ងៃម៉ានដងប្រហែលពេល3ពេលហើយនៅអាចន្លោះចន្លោះទៀតនោះតែនឹងនៅមានចន្លោះចន្លោះទៀតនឹងយើងគុំមួយថ្ងៃ3ដងយ៉ាងណាមិញកតញ្ញូកតវេទីការដឹងគុណការតបគុណមាតាបិតាមិនមែនមួយឆ្នាំធ្វើម្ដងទេទៀតមែនទេញាតិញោមមិនមែនមួយឆ្នាំធ្វើម្ដងទេឥឡូវនេះសន្សំលុយគ្រប់ហើយចង់ធ្វើបន់សងគុណម៉ែម្ដងជ្រុយទឹកឲ្យគាត់ងូតទឹកឲ្យគាត់ងូតទឹកហើយម៉ែអើយរួចគ្នាទៅអីមួយឆ្នាំម្ដង10ឆ្នាំម្ដងទៀត
មើអានឹងក្រំតែជាវិធីទេតែកតញ្ញូកតវិធីនឹងគឺការចំគាត់នឹងឯងទៀតពាក្យតែកតញ្ញូកតវិធីនឹងមិនស្អីដតីទេណាគឺជាការចិញ្ចឹមគាត់ញាតិញោមចាស់ចាស់ទៅនេះមានកម្លាំងប្រមាណទៀនទៅលក់ស្រូវទៀតនោះមានកម្លាំងប្រមាណទៀនទៅស្ទូងស្រូវទៅធ្វើស្រែទៀតនោះលើកបាយតែមួយឆ្នាំសឹងតែមិនរួចផងទេមែនទេញាតិញោមអញ្ចឹងអត់មានអីអត់មានសង្ឃឹមអីទៅរកទទួលទៀនចិញ្ចឹមជីវិតដោយកាលពីនៅក្មេងទៀតទេអញ្ចឹងហើយបានសង្ឃឹមនៅលើកតញ្ញូកតវិធីរបស់កូនកូនហ្នឹងបាទកូនកូនហ្នឹងត្រូវមើលថែមេត្តាបិតាត្រូវចិញ្ចឹមមេត្តាបិតាញាតិញោមចាស់ចាស់មានកូនប្រុសកូនស្រីមានកតញ្ញូកតវិធីចិញ្ចឹមបីបាច់ថែរក្សាដោយបាយទឹកនំចំណីសบายចិត្តដែរបាយចិត្តដែរអូយអ្នកបាត់មាត់ចិត្តហ្នឹងសិតអត់សบายហើយហ្នឹងនឹងហើយចង់បានទេចង់បានកូនចង់បីបាច់ថែរក្សាចឹងដែរចង់បានកូនយល់ចិត្តដែរចង់ហើយស៊ូកូនក្មេងក្មេងនេះដែលកូននៅក្មេងក្មេងដូចអង្គុយស្ដាប់ធម៌ចឹងបើខ្លួនឯងមានកូនប្រុសកូនស្រីចង់ឲ្យកូននឹងចង់បីបាច់ថែរក្សាដែរចិត្តចង់ហើយម៉ែយើងក៏ចង់ដែរមិនមែនចង់តែយើងទេណាញោមណោះដឹងហើយម្ដាយយើងឪពុកយើងក៏ដូចយើងចឹងដែរទាំងរឿងចង់បានសុខនោះមិនមែនតែយើងម្នាក់ឯងទេអ្នកដតីក៏គេចង់បានសុខដែរមិនចឹងហ៎ហើយបើយើងចង់ឲ្យកូនយើងយកចិត្តទុកដាក់ជាមួយយើងចង់ឲ្យកូននឹងឯងចិញ្ចឹមបីបាច់ថែរក្សាយើងតែយើងមិនដែលនឹកនាមិនដែលនឹកឃើញម៉ែមិនដែលនឹកឃើញឪសោះទៀតហើយកូនយើងនឹងឯងធ្វើល្អជាមួយនឹងយើងដូចម្ដេចទៅអមិញទេពុទ្ធព្រះអង្គសំដែងនៅមេត្តាបិតាជាគ្រូទៀតជាគ្រូនឹងគឺថាដោយការធ្វើនៅអកប្បកិរិយាឲ្យកូនបានឃើញអំពើល្អល្អអីចឹងទៅកាលណាបើយើងចេះធ្វើល្អជាមួយម៉ែជាមួយឪកូនតូចតូចនឹងមើលតាមហ៎មើលតាមអីក៏ទៅម៉ែអញគាត់ចិញ្ចឹមម៉ែគាត់អញ្ចឹងណោះនឹងដល់ពេលម៉ែនឹងចាស់ទៅកូននឹងធ្វើអញ្ចឹងតាមអញ្ចឹងដែរណាញាតិញោមណោះដែលព្រាមម្នាក់មកធ្លាប់លើកឡើងហើយឪចាស់ទៅចេះតែអង្វែងដៃនឹងញ័រដៃញ័រជើងកាន់ចានវិសាបាយទៅវាធ្លាក់បែកចានបែកអីចឹងទៅកូននឹងឃើញបែកចានវាញឹកញាប់ពេកនឹកស្ដាយចានណាហើយកត់ទៅរោធ្វើស្នោឲ្យឪសិនធ្វើស្នោស្គាល់ស្នោដែរនឹងទៅកាប់ឈើមកធ្វើជាស្នូកឲ្យឪនឹងធ្លាក់មិនមកទៅវាបំបែកស្នូកនឹងនឹងធ្វើស្នូកឲ្យសំដែរញោមសំដែរទៅធ្វើស្នូកឲ្យឪដូចជ្រូកទៀតតែកូនចាំនេះប៉ាឡោថានៅនៅស្ដាប់ធម៌ម៉ែឪមិនសូវនឹកទេនឹកអីថ្ងៃហ្នឹងក្រែងលោកគ្មានវិណាដាក់បាយជ្រូកមកស្ដាប់ធម៌យូរយូរទៅទៅនឹកជ្រូកជាងម៉ែទៅទៀតទៅទៀតនឹងមនីតាឡោថាបាញ់ខ្មែរអត់ថាឯណាក៏នឹកទេហើយដល់ចឹងទៅគាត់មានកូនតូចទៀតអាយុ7ឆ្នាំជាងនឹងមានសតិស្មារតីយល់ព្រួចឡើងថាកូនដែលធ្វើស្នូកឲ្យឪពិសាបាយនឹងស្នូកដូចជាមិនសមទេចេះគិតយ៉ាងទៀតកូនរបស់បរិសដែលធ្វើស្នូកហ្នឹងណាទៀតនឹងនឹកថាមិនសមអញ្ចឹងក៏ទាញកូនបន្ថៅមួយទៅកាប់ឈើអញ្ចឹងដែរដូចឪអញ្ចឹងដែរ
ក្បែរឪហ្នឹងទៀតអង្គុយក្បែរឪហ្នឹងកាប់ពុកពុកពុកចឹងទៅឪសួរថាកូនឯងធ្វើអីហ្នឹងខ្ញុំធ្វើស្នូកឯងធ្វើស្នូកធ្វើអីធ្វើស្នូកទុកឲ្យឪឯងចាស់ណងធ្វើស្នូកទុកឲ្យឪឯងចាស់ញាក់ខ្លួនហ្មងទៀតញាក់ខ្លួនព្រឺតាយីឯងមិនតាន់ចាស់ផងគេធ្វើស្នូកទុកឲ្យហើយណាស់នឹងវានឹកឃើញរឿងដែលមិនសមក៏បោះចោលស្នូកទាំងអស់ហ្នឹងទៅនេះលើកឡើងថាបើយើងចង់ឲ្យកូនចិញ្ចឹមបីបាច់ថែរក្សាយើងដឹងគុណយើងយកចិត្តទុកដាក់ជាមួយនឹងយើងវាតល់តែយើងនឹងឯងយកចិត្តទុកដាក់ជាមួយនឹងម៉ែអញ្ចឹងដែរណាញោមណាអ្នកការយកចិត្តទុកដាក់ចិញ្ចឹមមាតាបិតានឹងឯងជាកន្លែងជាកន្លែងសាព្រោះនៅសេចក្តីសុខទៀតចង់បានសុខដែរចង់ដែរបើយើងមិនដែរដាំពូជសុខផងបានសុខពីណាមកអ្នកការចិញ្ចឹមមាតាបិតានេះហើយគឺជាការដាំពូជសុខទៀតចាំមាតាបិតាហ្នឹងឯងអនុថែមិញសំដែងមកថាការដឹងគុណនឹងឯងជាថ្នាលនៃការបណ្ដុះនៅបារមីទាំង30របស់ពុទ្ធតែលើថ្មពលថាការចិញ្ចឹមមេត្តាបិតានឹងឯងគឺជាថ្នាលសម្រាប់បណ្ដុះនៅសេចក្តីសុខដល់បានហើយញាតិញោមហើយបើយើងមិនដែរបណ្ដុះសេចក្តីសុខផងតែបានសេចក្តីសុខពីណាមកទៀតសេចក្តីសុខពីណាក៏គេចង់បានដែរតែសុខនេះមិនមែនបានតាមចង់ទេមែនទេញាតិញោមរឿងមានបានរឿងតណៈបនសកតយុត្រសម្បត្តិអ្នកណាក៏គេចង់បានដែរតែត្រសម្បត្តិទាំងនោះមិនមែនបានតាមចង់ទេមែនទេញាតិញោមចង់បានលុយចូលឲ្យឆឹបឆឹបមកតែចុះបើយើងខ្ជិលអង្គុយនៅតាមផ្ទះទេបានទេលុយនឹងចូលដែរអានោះវាតល់តែយើងបញ្ចេញសកម្មភាពទៀតនឹងទៅជាការលះបង់លុយកាក់តិចរបស់របរចំនួនជួញដូរលះបង់កម្លាំងកាយចិត្តទៅទៅបានប្រាក់ចំណេញនឹងមកហើយបើយើងអត់បានធ្វើអីសោះឲ្យឲ្យលុយហូរចូលមកដែរចូលបានដែរញោមចូលបានទេទៀនយ៉ាងណាសេចក្តីសុខដែលយើងចង់បានយើងមិនដែរសាងនៅពូជនៃសេចក្តីសុខយើងមិនដែរសាងម្ដងផងហើយយើងចេះតែចង់បានសុខចង់បានសុខបានពីណាមកទៀតនឹងមិនអាចប្រព្រឹត្តទៅបានទេអញ្ចឹងតែយើងចង់បានសុខទៅចិញ្ចឹមមេត្តាបិតាហ្នឹងទៅតែចិញ្ចឹមដូចកូនចាស់លើកឡើងដែរចិញ្ចឹមដោយរូបធម៌គឺមានលុយមានកសមត្ថភាពយើងទិញសម្លៀកបំពាក់ជូនគាត់ទៅទៀតតែបើមិនបានញឹកញឹកញាប់ញាប់ទេខែមន់សន្តរដូវកឋិនចូលឆ្នាំជុំបិណ្ឌអីនឹងយើងទិញសម្លៀកបំពាក់ជូនម៉ែជូនឪថ្វាយបង្គំគាត់ដោយថ្វាយបង្គំប្រសងទៅណាទៀតនឹងប្រសងយើងចេះថ្វាយបង្គំការចុះម៉ែឪដែលពុទ្ធព្រះអង្គសំដែងនៅជាព្រះហ៎មិនក៏យើងថ្វាយបង្គំគាត់មិនកើតណាញោមណ៎ឲ្យអ្នកណាឲ្យល្អអីស្មើនឹងម៉ែយើងស្មើនឹងឪយើងវាអត់មានទេទៀតក្នុងពិភពលោកនេះតរោម៉ែណាឲ្យល្អស្មើនឹងម៉ែបង្កើតយើងក៏វាអត់មានដែរមែនទេញាតិញោមតែបីពេលខ្លះជេរស្ដីថាកូនអីមិនមកក៏ដែរតែនៅតែស្រឡាញ់កូនតែនៅតែអាណិតកូនយ៉ាងនឹងឯងណានឹងរឿងដែលបានលើកឡើងហ្នឹងឯងគឺជាសប្បុរសណាទៀតនឹងជាសប្បុរសគឺជាបណ្ឌិតយ៉ាងពិតប្រាកដតែបើបានសញ្ញាបត្រមកគេទទួលស្គាល់លើពិភពលោកថាបណ្ឌិតមកវិញធាក់ម៉ែធាក់ឪជេរម៉ែជេរឪបណ្ឌិតបណ្ឌិតដែរចឹង
នឹងដិតទៅមួយទេតែដិតទៅមួយទេអន្តិតទៅលើហើយចឹងនឹងចឹងមិនដែលហៅអន្តិតនោះនឹងដល់ឃើញពាក្យអនុថែបាទមិញនឹងអន្តិតអន្តិតនឹងកាលពីនៅបួសនឹងត្រូវត្រង់3ដកទៀតនឹងចេះចាំ3ដកត្រូវត្រង់3ដកផ្លប់លើដែរ3ដកត្រឹមត្រៃ3ដកអានឹងដល់ពេលទៅវិញនឹងត្រូវត្រង់3ដកទៀតណាលេខ3ដកឲ្យទៅ3ដកហ្នឹងហើយបានគេហៅអន្តិតគេលែងហៅបណ្ឌិតគេហៅអន្តិតម្ដងទៀតណាវាអន់ណាទៀតវាអន់ណាវាទៅត្រូវ3ដកទៅវិញណាអានឹងហើយយើងនឹកឃើញថាហ្នឹងហើយទៀតបញ្ជាក់ថាជាសត្វបរោះបញ្ជាក់ថាជាបណ្ឌិតហើយបើម៉ាំងទៅម៉ាំងមកម៉ាំងទៅម៉ាំងមកម៉ែឪនឹងចាញ់រហូតម៉ែឪនៅក្រមរហូតស្ដីបន្ទោសថាឲ្យម៉ែឪនឹងទៀនបណ្ឌិតទៅមួយទេទៀននឹងទេវតាប្រអិនប្រព្រំអីនឹងគេស្អប់ខ្ពើមនៅអំពើទាំងអស់ហ្នឹងគេអត់ថែរសារយើងទេទៀននឹងដល់ញោមកាន់គាត់ពោលឲ្យប្រធមមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកអំពីណាខ្លួនឯងមិនស្វែងរកជោគវាសនាសង្ឃឹមទេវតាណាគេអាណិតហ្នឹងបើយើងអត់ធ្វើនៅពួយនៃសេចក្តីសុខផលតើអ្នកណាដែលគេចូលមកថែរក្សាយើងគេបែកបាច់យើងសុខអនុមោទនីនឹងប៉ុណ្្នឹងហើយទេដូចជាម៉ោងនឹងទៅច្រើនដែរហើយមួយម៉ោងជាងនឹងនឹងការសំដែងពធូរហើយមិញនឹងក៏លោកអាចារ្យនឹងចង់ឲ្យពញ្ញុលអំពីពិសដាទៀតពាក្យថាពិសដានឹងធ្វើឲ្យវាវែងចឹងទៅនឹងបើសំដែងធូរសំដែងឲ្យយូរចឹងទៅណាញោមណោះបាន3ម៉ោងអីចឹងទៅ4ម៉ោងអីចឹងទៅត្រឹម1ម៉ោងជាងដូចពេលហ្នឹងពិសដាទេទៀតតើដល់3 4ម៉ោងអីចឹងទៅមកយកតោះភ្លឺអីចឹងទៅអាហ្នឹងពិសដាហើយទៀតហើយតែយើងធ្វើបន់ពុស្ដានិមន្តវិខុសង្ឃមកសូត្រគម្ពីរ7គម្ពីរមានធម្មសង្កណីកុសលាធម្មាអកុសលាធម្មាហ្នឹងអាហ្នឹងយើងយកតម្រាប់តាមព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រោសពុទ្ធមេត្តានៅឋានតាវតឹងណាញាតិញោមណាដែលព្រះអង្គយកគម្ពីរអភិធម្មហ្នឹងឯងទៀតដែលយើងថាពុស្ដាហ្នឹងណានឹងយកទៅប្រោះពុទ្ធមេដាប្រោះនឹងប្រោះមិនទៀងយកទឹកទៅជះលើគាត់ទាំងទៅហ្នឹងមិនមែនទេគឺប្រោះនឹងគឺថាបើអង្គយកធัวនឹងឯងទៅសំដែងប្រាប់ថាកុសលាធម្មាពួកធัวជាកុសលដែលនាំមកនៅសេចក្តីសុខអកុសលាធម្មាពួកធัวដែលជាអកុសលដែលនាំមកនៅសេចក្តីទុក្ខអជាកតាធម្មាពួកធัวដែលជាឧបេខាអីចឹងទៅទៀតប្រតើជាមហាកុសលដែលជាកម្មាវិជ្ជរៈកុសលក្តីជាមហកតៈកុសលក្តីឬក៏ជាលោកតរៈកុសលក្តីទៀតនៅក្នុងចំណុចទាំងអស់ហ្នឹងជាបច្ច័យជាហេតុនាំមកនៃសេចក្តីសុខណាដូចជាកតញ្ញូដែលអាត្មាទេសហ្នឹងណាទៀតការចិញ្ចឹមមេត្តាបិតាហ្នឹងឯងគឺកុសលាធម្មាហើយទៀតនឹងពួកធัวដែលជាកុសលហើយការចេះស្ដីមើលងាយមេត្តាបិតាចាស់ព្រឹទ្ធាចារ្យគឺជាអកុសលាធម្មមីហើយនឹងគឺជាធัวដែលនាំមកនៅសេចក្តីទុកនឹងព្រះអង្គយកធัวទាំងអស់នឹងឯងទៅប្រោសទៀតដោយសារតែព្រះអង្គជ្រាបឧបនិស្ស័យនៃពុទ្ធមេត្តាថាមានឧបនិស្ស័យនឹងធัวអភិធម្មនឹងมันមានឧបនិស្ស័យជាមួយនឹងប្រសោតมันមានឧបនិស្ស័យជាមួយនឹងព្រះវិន័យតែញាតិញោមបងប្អូនប្រុសស្រីមិនដឹងថាគាត់ចង់ស្ដាប់ធัวអីនឹងវាមិនដូចនឹងពុទ្ធទេតែមិនដូចនឹងពុទ្ធទេដែលពុស្ដាហ្នឹងមានតំណែងតំណងទាំងអស់ហ្នឹង
តែញាតិញោមចង់បានបនច្រើនពិសដាននឹងលោកអាចារ្យអីនឹងដឹកនាំចំណុចមួយចំណុចមកគិតឃើញថាមិនសូវសមណាទៀតនឹងយើងដឹងហើយតែពធថ្លៃណាស់ទៀតសម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គគោរពធម៌ដែរមែនទេញាតិញោមនឹងអញ្ចឹងញាតិញោមនិមន្តលោកសូត្រពិសដាស្មើគិតថាគួរតែរាប់បាត់ទៅហើយណាញាតិញោមណាគួរតែរាប់បាត់ទៅហើយសាច់បាច់ចប់សពគ្រប់ហើយយើងនាំគ្នាអង្គុយស្ដាប់ដោយគោរពដែលប្រសងសូត្រនៅពិសដាហ្នឹងទៅបានបន់ណាញោមណាប្រសិនបើញោមរាប់បាត់បដើលោកសូត្របដើស្មើគិតថាមិនបានបន់ទេពីព្រោះគាត់អត់មានចិត្តគោរពធម៌ផងហ្នឹងពេលហ្នឹងគាត់គិតតែមុងម៉ាំងមុងម៉ាំងស្ចាមឆ្លាប់ព្រាអីទៅគ្នាអីចឹងទៅណាញោមជាជ្រាវទៅច្រៅអីចឹងទៅចិត្តនឹងខ្វះខ្វះការស្ដាប់ធម៌ពីព្រោះថាបន់វាកើតឡើងពីចិត្តហើយបើចិត្តអត់មាននៅធម្មគិរវៈតាផងទៅបានបន់ពីណាមកនឹងអាត្មាថានឹងបានជាការគិតទៅណាទៀតមិនមែនលោកសូត្រទៅសិលចេញតាមមាត់លោកធម៌នឹងចេញតាមមាត់លោកចូលក្នុងបេះដូងយើងចូលក្នុងខ្លួនយើងឯណាទៀតហើយនឹងគឺថាបងកុសលដែលកើតឡើងអំពីចិត្តដោយពុទ្ធព្រះអង្គសម្ដែងនូវចេតនាហាងភិក្ខវេបញ្ញាំបទាមិមនីភិក្ខុទាំងឡាយចេតនានៃប្រព្រឹត្តទៅជាពុទ្ធគិរវៈតាធម្មគិរវៈតាសង្ឃគិរវៈតាជាទូបងនឹងព្រះអង្គសម្ដែងគិរវៈតាសេចក្ដីគោរពណាទៀតនឹងហ្នឹងនិមន្តព្រះសង្ឃសូត្រពិសដាដើម្បីបានបន់នឹងវាតើតែយើងនឹងឯងស្ដាប់ដោយសេចក្តីគោរពទោះបីជាស្ដាប់បានដីមិនបានដីឲ្យតែមានសេចក្តីគោរពរមែងបានបន់នឹងមួយចំណុចចឹងណាញាតិញោមណាហើយបើមិនដូច្នោះទេនិមន្តព្រះសង្ឃសូត្រមុនទៅមិនរាប់បាបទៅនឹងមាន2ចំណុចយើងកុំដាច់ខាតកុំនិមន្តប្រសងសូត្រពេលដែលប្រសក់រាប់បាត់ស្មើគិតថាមិនបានបន់ច្រើនទេទៅណាញោមណានៅវាខ្វះការគោរពចំពោះព្រះធម៌មិនយ៉ាងហ្នឹងញោមនឹងខ្វះការគោរពហើយទៅចំណុចទាំងអស់ហ្នឹងពុទ្ធក៏ព្រះអង្គទ្រង់គោរពព្រះធម៌សត្វកជីវញោមសម័យពុទ្ធកាសបៈសត្វកជីវ500នៅរូងភ្នំបទេរៈមួយអង្គលោកស្វាតជ័យវធរមេកជីវកជីវគេមានមេហ្វូងរបស់គេប្រាប់កជីវទាំងឡាយថាមនីអ្នកទាំងឡាយកុំបន្លឺសំឡេងមកអីនាំគ្នាស្ងាត់ស្ដាប់លោកម្ចាស់សូត្រធម៌ស្ងាត់ទៅទៀតនាំគ្នាស្ងាត់ទៅអត់មានរំខានអីលោកសូត្រធម៌ទេស្ដាប់តាមមេកជីវហ្នឹងតែប៉ុណ្្នឹងទេតែស្ដាប់មិនដឹងថាលោកសូត្រពីអីទេគាត់ថានាំគ្នាស្ងាត់តែប៉ុណ្្នឹងមើលស្លាប់ទៅតកើតជាទេវតាជាទេវបុត្រក្នុងឋានតាវតឹងទាំង500នឹងទៅកជាវនឹងមើលញាតិញោមមើលនឹងហ្នឹងតែតកើតឡើងអំពីសេចក្តីគោរពនឹងណាហ្នឹងចឹងឯងហើយលោរឧបនិស័យក្រមនៃការស្ដាប់ដោយសេចក្តីគោរពនឹងឯងសម័យពុទ្ធយើងនឹងក៏បានទៅជាព្រះអរហន្តជាសាវកជាបរិវារនៃព្រះធម្មសេនាបតីសរិបុត្រនឹងទៅទៀតនឹងព្រោះអាស្រ័យនៃសេចក្តីគោរពនឹងឯងដូច្នេះញាតិញោមអាចារ្យលោកអាចារ្យអីហ្នឹងគឺឆ្លាតតែតែដឹកនាំគេធ្វើបន់ហ្នឹងគឺត្រូវឆ្លៀវឆ្លៀនដើម្បីឲ្យម្ចាស់បន់នឹងឯងបានបន់ច្រើន
វាព្រោះតែពាក្យថាអាចារ្យប្រែថាគ្រូបង្រៀនទៀតអាចារ្យហ្នឹងជាភាសាបាលីទៀតនឹងមកពីអាចារ្យរយៈហ្នឹងទៅជាអាចារ្យហ្នឹងភាសាសំស្ក្រឹតហ្នឹងទៀតហើយខ្មែរយើងយកពាក្យហ្នឹងមកប្រែទៅសេអាចារ្យអញ្ចឹងទៀតអរដាក់ស្អាតអរដាក់ស្អាតអញ្ចឹងចោដាក់ស្អាតនឹងយកជើងរោជើងយោអញ្ចឹងទៀតនឹងញាតិញោមខ្លះលោកហៅអាចារ្យចង់ខឹងលោកទៀតទៀតអើលោកអាចារ្យដឹកនាំនមស្ការទៅដឹងស្អីគាត់ហៅគណៈអាអាចង់ដាច់សាច់អីបើអត់ដាក់អាមកប្រែមិនចេញទៀតនឹងទៅអាចារ្យអញ្ចឹងវាសាមលីអាចារ្យរយៈជាអ្នកបង្ហាត់ទាំងរៀនជាអ្នកណែនាំនឹងញាតិញោមណោអានឹងគឺត្រូវឆ្លៀវឆ្លៀសនៅក្នុងចំណុចនៃការដឹកនាំពុញ្ញញោមចាស់ដើមបនម៉េងម៉េងអញ្ចឹងតែកូនចៅម្ចាស់បនអញ្ចឹងគាត់មិនសូវដឹងទេទាំងនឹងរបៀបនៃការធ្វើបនគាត់មិនសូវបានសិក្សាគាត់មិនសូវបានស្វែងយល់អីចឹងទៅគាត់មិនសូវយល់មានតែលោកអាចារ្យធ្លាប់បួសធ្លាប់រៀនចេះដឹងហ្នឹងគឺត្រូវច្នៃប្រឌិតពិធីយ៉ាងដូចម្ដេចដើម្បីឲ្យម្ចាស់ដើមបននឹងពុទ្ធបរិស័ទទាំងអស់ទូទៅនឹងឯងបានបនកុសលច្រើនសូមអនុមោទនីនេះមកសំដែងណែនាំទេណាគំថាស្មាស្ដីបន្ទោសអត់ទេតែអត់មានស្ដីបន្ទោសញាតញោមអីទេគាត់នៅថាលើកឡើងជាគំនិតអីចឹងទៅដើម្បីបានជាការសិក្សាទាំងអស់គ្នាចម្រើននៅសេចក្ដីសុខទាំងអស់គ្នាការសំដែងពធទេសនាបច្ឆាវិសិជ្ជនាក្រេ2នឹងមានប្រមាណប៉ុណ្ណេះប្រសិនបើមានការលើសលួសដោយពាក្យបិទពាក្យសម្ដីការសាក់សួរការបកស្រាយចំណិតកលៃណាពុំសមរម្យដោយអចេតនានោះសម័យញាតញោមពុទ្ធបរិស័ទខន្តីអភ័យទោសដល់អាត្មាភាពទាំងពីរព្រះអង្គក្នុងការសម្ដែងនៅព្រះធម៌ទេសនាសំលឹកឡើងនៅកងការកុសលទាំងអស់ទាំងដែលកើតឡើងអំពីអមិសទានធម្មទានបង្គំរកគូ3ឆ្នាំអតិកុសលជូនចំពោះឧបាសកតាំងយុយអ៊ីវទាំងសំអីទៅកើតកលៃណាបើបានដឹងបានលឺនោះត្រេកអរអនុមោទនាទទួលនៅចំណែកនៃបុណ្យកុសលដែលកូនចៅធ្វើទៅជូនទៅប្រគេនបុណ្យប្រទេរានុទេរៈគ្រប់ព្រះអង្គជូនបុណ្យញាតញោមពុទ្ធបរិស័ទទាំងម្ចាស់ដើមបុណ្យទាំងភៀវកតយុទ្ធសូមបាននៅចំណែកបុណ្យកុសលនេះស្មើគ្នាសូមអនុមោទនាដោយអំណាចបុណ្យកុសលទាំងអស់នេះសូមត្រួតត្រងការរស់នៅពុទ្ធបរិស័ទបាននៅសេចក្តីសុខក្នុងបច្ចុប្បន្ននិងបានជាបច្ច័យរួចចាត់ទុកទៅអនាគតខាងមុខដ៏ខ្លីកំបីអខានឡើយសូមអនុមោទនាអយ៉ាងសង្ឃពេនសមត្តារីប្រធរទេសនាសន្មត់ទៅតាមពេលវេលាប៉ុន្តែឯងអេវ៉ាំង